គង់នៅអស់កាលជានិច្ចនាមល្បីគឺអង្គម្ចាស់ថ្លៃព្រះបីដាព្រះរាជបុត្រអង្គព្រះវិញ្ញាណទាំងបីជាអង្គបរិសុទ្ធព្រះតីមួងមុតស្នែយើងស្វ័យផ្ទឹមបានព្រះវរបីតាដែលគង់នៅនាសួរថាហានទ្រង់បានប្រទាននៅអង្គជាព្រះរាជបុត្រដោយព្រួងស្រឡាញ់មនុស្សលោកគ្មានទីបំផុតទ្រង់ចាត់រាជបុត្រឲ្យមកដល់មនុស្សគ្រប់គ្នាព្រះយេស៊ូវគ្រីស្ទជាអង្គព្រះរាជបុត្រត្រាមកក្នុងលោកាប្រងមនុស្សឲ្យរួចពីស្លាប់អ្នកណាជឿត្រង់រួចទងហើយក៏មានច្បាប់បិណ្ឌព្រះត្រង់រាប់អាចចូលដល់ឋានបីតាវិញ្ញាណត្រង់សតក៏មានកិច្ចការជួយមនុស្សគ្រប់គ្នាឲ្យស្គាល់ដល់ព្រះរាជបុត្របណ្ដាញអរិយមេបាបឲ្យវាចេញផុតជួយនាំយើងរត់ជាឆ្ងាយពីផ្លូវសច្ឈាមយើងមានចិត្តស្ងប់នៅពេលត្រង់ប្រោងយើងភ្លៀមមិននៅទីមទីមនាំគ្នាដើរតាមត្រង់ទៅត្រង់យាងនាំមុខឲ្យយើងបានដើរត្រង់ផ្លូវថាពីសត្រូវខ្លាចក្រែងឆោយកបាត់បងចូលយើងស្រែកច្រៀងសរសើរព្រះដោយស្មោះត្រង់នាំដងវាយផងយកមកដាក់លើអាសនៈមានចិត្តខ្ទេចខ្ទំលើកថ្វាយសូមទ្រង់មេត្តាលុបលាងទោសាតាមក្តីមេត្តាប្រោះលួង